កអ្នកកំពុងស្វែងរកផលិតផលប្រើប្រាស់ក្នុងផ្ទះដែលមានគុណភាពខ្ពស់តម្លៃសមរម្យនិងមិនប៉ះពាល់ដល់សុខភាពមែនទេក្រុមហ៊ុនយើងខ្ញុំសូមធ្វើការណែនាំផលិតផលដែលមានម៉ាក Mr. Fresh និង Fresh ដែលជាផលិតផលមានគុណភាពខ្ពស់នាំចូលពីប្រទេសកូរ៉េនិងប្រទេសថៃហើយគ្រប់ផលិតផលទាំងអស់មានដូចជាផលិតផលសម្អាតម៉ាស៊ីនបោកខោអាវផលិតផលកម្ចាត់ការកកស្ទះក្នុងស៊ីហ្វុងផលិតផលសម្អាតនិងបំលែងទឹកក្នុងបង្គន់ទឹកលាងសម្អាតបន្ទប់ទឹកទឹកជប់សម្អាតការ៉ូសាប៊ូបោកសម្លៀកបំពាក់និងធូបជប់ការ៉ូយ៉ាងវិញទៀតផលិតផលរបស់យើងអាចប្រើប្រាស់នៅក្នុងគេហដ្ឋានភោជនីយដ្ឋានសណ្ឋាគារនិងមិនតែប៉ុណ្ណោះផលិតផលរបស់យើងកម្ចាត់មេរោគបានរហូតដល់ទៅ 99% សម្រាប់ព័ត៌មានលម្អិតដើម្បីចែកចាយនិងលក់បន្តសូមទំនាក់ទំនងមកយើងខ្ញុំតាមលេខទូរស័ព្ទ098 229 006 6ឬ076 66 00 107សូមអរគុណ